រឿងទាំងនេះដែលអ្នកគួរតែឈប់រំពឹងពីអ្នកដទៃ។ ជាការពិតណាស់មួយថ្ងៃមួយថ្ងៃអ្នកអាចនឹងមានក្តីរំពឹងលើនរណាម្នាក់នៅក្នុងមូលហេតុសមស្របណាមួយតែអ្នកក៏ត្រូវដឹងដែរថាអ្វីដែលអ្នកគួរតែរំពឹងនិងមិនគួររំពឹងពីពួកគេព្រោះថាក្តីរំពឹងទាំងអស់គឺមិនមែនបានមកទាំងអស់សម្រាប់អ្នកឡើយតើមានរឿងអ្វីខ្លះដែលអ្នកមិនគួររំពឹងពីគេទី1កុំព្យាយាមគិតថាអ្នកដទៃធ្វើអ្វីល្អឥតខ្ចោះនោះមនុស្សមិនអាចធ្វើអ្វីល្អឥតខ្ចោះបានឡើយហើយបើអ្នកតែងតែរំពឹងរឿងរ៉ាវល្អឥតខ្ចោះអ្នកនឹងកាន់តែមានអារម្មណ៍មិនល្អដោយសារពួកគេព្រោះអ្នកនឹងមិនអាចទទួលបានដោយការរំពឹងទុកទាំងស្រុងនោះទេទី2កុំព្យាយាមរំពឹងថាមនុស្សគ្រប់គ្នាស្របតាមអ្នកទោះបីជាមិត្តភក្តិជិតស្និទ្ធអ្នកយ៉ាងណាក្តីក៏ពួកគេគង់តែមិនស្របគំនិតតាមអ្នកដដែលនឹងអ្នកត្រូវគិតថាមនុស្សម្នាក់ៗមានគំនិតផ្សេងពីគ្នាហើយបើអ្នកចង់ឲ្យគេមកគិតតាមអ្នកតែម្នាក់គឺមិនកើតទេទី3កុំរំពឹងថាអ្នកដទៃអាចមកយល់ពីអារម្មណ៍របស់អ្នកមនុស្សគឺមិនដូចគ្នាទេអ្នកខ្លះអាចដឹងថាអ្នកកំពុងគិតអីខណៈអ្នកខ្លះវិញគឺមិនយល់សំបីបន្តិចដូចនេះបើអ្នកកំពុងតែគិតអ្វីមួយអ្នកត្រូវតែបង្ហាញវាឲ្យបានច្បាស់ទើបអ្នកដទៃមិនអាចយល់ច្រឡំបានទី4កុំរំពឹងថាគេនឹងធ្វើអ្វីល្អមកអ្នកដោយអ្នកបានធ្វើល្អទៅគេនោះគ្មានមនុស្សណាដែលមកប្រព្រឹត្តទង្វើល្អមកអ្នកហើយធ្វើឲ្យខ្លួនឯងលំបាកនោះទេសជាតិជាមនុស្សគឺត្រូវការតែភាពស្រណុកសុខស្រួលសម្រាប់តែខ្លួនឯងប៉ុណ្ណោះដូចនេះគេនឹងមិនមកធ្វើល្អដាក់អ្នកដោយសារតែគេនឹកឃើញទង្វើល្អៗរបស់អ្នកបន្តិចបន្តួចនោះទេទី5កុំរំពឹងថាពួកគេផ្ដល់ការស្រឡាញ់ដល់អ្នកមុនគេនោះបើអ្នកមិនបង្ហាញការស្រឡាញ់ថ្នាក់ថ្នមលើនរណាម្នាក់មុនទេពួកគេក៏នឹងមិនចំណាយពេលមកបង្ហាញការស្រឡាញ់លើអ្នកឡើយសូមចុច like share និង subscribe Page Channel របស់យើងខ្ញុំដើម្បីទទួលបានខ្លឹមសារអប់រំបន្ថែមទៀត។